ប្រជុំនៃទានជាតក រឿងអពតកសេដ្ឋីអ្នកដែលមានទ្រព្យហើយចេះតែមានចិត្តស្ដាយមិនហ៊ានស៊ីចាយធ្វើបុណ្យទានឲ្យបានសម្រេចតាមកម្លាំងទ្រព្យពិតជាមនុស្សកម្មក្រាស់កាលពីជាតិមុនបានធ្វើបុណ្យរួចហើយនឹកស្ដាយក្រោយក្នុងសម័យពុទ្ធកាលព្រះសម្ពុទ្ធបរមគ្រូគង់នៅក្នុងវត្តជេតពនជាអារាមរបស់អនាថបណ្ឌិតកសេដ្ឋីបានសាងហើយជិតក្រុងសាវត្ថីគ្រានោះព្រះបាទបសេនតិកោសលស្ដេចយាងទៅគាល់ព្រះសាស្តាទាំងថ្ងៃត្រង់លុះទៅដល់ថ្វាយបង្គំប្រថាប់នៅក្នុងទីដែលសមគួរហើយព្រះមានព្រះភិក្ខុត្រាស់ថាបបិទ្ធមហារាជចុះព្រះអង្គទើបនឹងស្ដេចយាងពីទីណាមកទាំងថ្ងៃត្រង់ព្រះបាទបសេនតិកោសលក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនមានសេដ្ឋីម្នាក់ក្នុងក្រុងសាវត្ថីនេះជាមនុស្សកំណាញ់គ្មានកូនបានធ្វើមរណកាលហើយខ្ញុំព្រះអង្គបានប្រមូលនៅទ្រព្យសម្បត្តិជាច្រើនគ្រាន់តែសាច់ប្រាក់ចំនួន200សែនយកទៅទុកក្នុងវាំងជាព្រះរាជាទ្រព្យសេដ្ឋីនោះកំណាញ់ណាស់បរិភោគតែបាយចុងអង្ករមានទឹកជ្រក់ជាគម្រប់ពីរប្រើតែសម្ពុតសបកឆ្មៃប៉ះជា3ផ្ទាំងជីតែរទេះចាស់តូចមួយនិងបាំងឆ័ត្រយ៉ាងតូចព្រះសម្ពុទ្ធត្រាស់ថាបបិទ្ធមហារាជពាក្យនេះហើយកាលពីព្រេងនាយសិទ្ធិនេះបានធ្វើទានចំពោះព្រះបច្ចេកពុទ្ធព្រះនាមតករៈសិក្ខីដោយវិចារថាអ្នកទាំងឡាយចូលឲ្យបិណ្ឌបាតដល់សមណៈដូច្នេះហើយក៏ក្រោកចាកអំពីអាសនៈចេញទៅលោកសិទ្ធិនោះឲ្យទានរួចហើយមានសេចក្តីស្ដាយក្រោយថាបើទុកជាបិណ្ឌបាតនោះឲ្យពួកទាសាទាសីពួកកម្មករស៊ីវិញប្រសើរជាងនេះម្យ៉ាងម្យ៉ាងទៀតសិទ្ធិនោះបានសម្លាប់ក្មួយដើម្បីយកទ្រព្យផងបងពិតមហារាជដៃផលនៃការបណ្ឌបាតដែលបានឲ្យដល់ព្រះបច្ចេកពុទ្ធនោះគាត់បានទៅកើតនៅក្នុងឋានសួគ៌អស់វរៈ7ដងដល់សេសល់ផលបុណ្យនោះបានមកកើតជាសិទ្ធិក្នុងក្រុងសាវត្ថីនេះអស់វរៈ7ដងនឹងជាតិនេះឯងបងពិតមហារាជផលបាបដែលមានសេចក្តីក្តៅក្រហាយស្ដាយក្រោយថាបើទុកជាបណ្ឌបាតឲ្យពួកទាសាទាសីកម្មករស៊ីវិញប្រសើរជាងនោះបានជាសិទ្ធិនោះមានចិត្តនឹកតែស្ដាយមិនហ៊ានបរិភោគចំណីឆ្ងាញ់មិនហ៊ានស្លៀកពាក់សម្លៀកបំពាក់ល្អល្អមិនហ៊ានប្រើយានជំនិះល្អបងបិទ្ធមហារាជដោយផលបាបដែលសម្លាប់ក្មួយយកទ្រព្យនោះគាត់បានធ្លាក់ទៅកាន់នរកជាច្រើនសែនឆ្នាំសេសល់ផលកម្មនេះបានបកកើតជាសិទ្ធិគ្មានកូនហើយត្រូវរាជការប្រមូលយកទ្រព្យសម្បត្តិដាក់ឃ្លាំងអស់វរៈ7ដងហើយឯបុណ្យចាស់របស់សិទ្ធិនោះក៏អស់រលីងទៅត្រឹមពេលនោះឯងបុណ្យថ្មីរបស់គាត់ក៏គ្មានទៀតដែរបងពិតមហារាជក្នុងថ្ងៃនេះសិទ្ធិបានធ្លាក់ទៅក្នុងរោរុវៈនរុហើយព្រះបាទបសេនតិកោសលត្រាស់បញ្ជាក់ព្រះសម្ពុទ្ធទៀតថាសិទ្ធិនោះពិតជាធ្លាក់ទៅក្នុងរោវៈនរុមែនឬព្រះអង្គព្រះសម្ពុទ្ធត្រាស់ថាបបិទ្ធមហារាជពិតមែនហើយទើបព្រះសម្ពុទ្ធត្រាស់សម្ដែងនៅធម្មិកថាដូចខាងក្រោមនេះថញ្ញាធនងចរតង ជាតរូបង បរតហង វាបេយតតិ កញ្ចេទាសា កមរាបេសា យេចុសៈអនុជីវិនុ សម្បានេទាយតាពាំង សម្ពាំង និខបកាមេណង យញ្ចករោតិ កាយេនុវាចា យៈឧតចេតសា តង ហេតាសៈ សកង ហោតិ តញ្ចៈអាទិយ យតិឆតិតញ្ញសអនុតង្ហោតិឆាយាវៈអនុបាយិនីតស្មាករិយៈកល្យានង និខយង សម្បរាយិកង បញ្ញានិបរលោកាស្មង បតថាហោន្តិបានិណង របស់ណាមួយគឺស្រើទ្រាំ ប្រាក់មាសដែលខ្លួនហួងហែងក្តី ជនទាំងឡាយគឺខ្ញុំប្រុសស្រីកម្មករ អ្នកបម្រើនិងអ្នកស៊ីឈ្នួលនៃខ្លួនក្តីបុគ្គលមិនអាចនាំយករបស់ទាំងនោះទៅបានទេតែងតែលះបង់ចោលទាំងអស់ហើយទើបទៅលោកតែបុគ្គលធ្វើកម្មណាដោយកាយវាចាចិត្តកម្មនោះឯងជារបស់ខ្លួនបុគ្គលតែងកាន់យកនូវកម្មនោះហើយទៅកម្មនោះឯងតែងទៅតាម
đối chi sở mô lòng tố tư tạm bản. Bố hài nụ, xa thị chuẩn, qua bầy thủy cám chi cụ sọn, đã là bà rớt tới khăn ông bà rớt lốt đồ chả. Bố thà, bọn tiền lái, tay bàn chỉ tì bằng ở rộ bọt sát tiền lái, khăn ông bê xe lạm. Xông o bà rớt cún, nâng o cún.